យើងគ្រាន់តែញីវាថ្នាំថ្នមបាទអឺបើសិនជាប្រឡាក់ខ្លាំងបោកម្ដងមិនជ្រះពុកម៉ែបងប្អូនអាចត្រាំទុកមួយយប់បាទបងប្អូនមកមើលទាំងអស់គ្នានេះអាវខ្ញុំគឺសល្អបែបនេះបាទអញ្ចឹងនេះប្រេមទេបងប្អូនមកបាទមកទៅខ្ញុំយកលាបអាវរបស់ខ្ញុំនេះបើសិនជាប៊ូមកមកឯងបកជ្រះទេបងប្អូនពីមកមកអត់ច្រើនដាក់ទៀតបងប្អូនពេញអាវដល់បកជ្រះបោះចូលនេះបាទណែបើសិនជាសាប៊ូទីផ្សារទូទៅបកជ្រះទេបងប្អូនប្រេមសិនបងប្អូនប្រេមសិនសុទ្ធៗនេះនេះប្រេមសិនសុទ្ធៗបាទអញ្ចឹងយើងទៅធ្វើការជំរះបាទអញ្ចឹងខ្ញុំមកដល់កន្លែងសាប៊ូហើយបាទនេះគឺសាប៊ូអ៊ីស្រាវរបស់ខ្ញុំបាទដែលខ្ញុំបានចាក់នឹងកំប៉ុងហើយខាងនៅថាសាប៊ូអ៊ីស្រាវរបស់យើងបាទអឺបកជ្រះដែរឬអត់បាទផ្លាក់ប្រេមសិនម៉េចបងប្អូននេះគឺជួយអត់ជ្រះទេបាទអញ្ចឹងខ្ញុំធ្វើការកូរជាមួយនឹងសាប៊ូសិនឲ្យវាលាយបាទបាទជាសាប៊ូហ្នឹងគឺអត់មានសារធាតុកាត់ដៃឬមកដៃខូចសាច់ណាត់បាទកាច់សាច់ណាត់ទេបាទបោកខាងទេបាទអញ្ចឹងយើងមកធ្វើការបកតែម្ដងបាទបើសិនជាផ្លាក់ប្រេងផ្សិនដូចខ្ញុំនេះបើសិនជាយើងបកអត់ជ្រះភ្លាមភ្លាមបងប្អូនព្រោះប្រេងផ្សិនគឺវាជិបសាច់ណាត់ខ្លាំងមែនទេបាទអញ្ចឹងនេះខ្ញុំបកភ្លាមភ្លាមតែម្ដងផ្លាក់មិញបងចាំនៅថាវាអាចមានសារធាតុកាត់បាទក៏ដូចជាជំរះបានល្អដែរអត់បាទស្ប៊ូរបស់យើងបាទផ្សំពីធម្មជាតិបាទក្តុំនោះហើយនឹងជលហុងហ្វងបាទហើយនឹងការធម្មជាតិបង្កើតបានជាអូស៊ីសែនបាទបើសិនជាយើងដាក់ត្រាំគឺវាមានសារធាតុអូស៊ីសែនបើជួបស្នាមលាក់បានលឿនបាទងាយហើយយើងងាយស្រួលបោកបងប្អូនបាទយើងគ្រាន់ត្រាំទុកវាគ្រាន់តែញីញីតិចតិចបាទរុះច្រាស់តិចតិចវាជ្រះហើយណាអានេះគឺប្រឡាក់ប្រេងសិនខ្លាំងទេមិញបាទអញ្ចឹងវាជ្រះតិចតិចហើយបាទនេះគឺយើងអត់បានត្រាំទេបើសិនជាយើងត្រាំគឺងាយស្រួលបោកមែនទេបាទអឺបោកតាមផ្លេតគឺជ្រះហើយបងប្អូននេះបើសិនជាយើងដាក់ភ្លាមភ្លាមអញ្ចឹងគឺវាពិបាកជំរះបន្តិចបាទប៉ុន្តែវានៅតែជ្រះបាទចិត្តចិត្តបានបាទសាប៊ូអ៊ីត្រារបស់បាទដែលតែគេហៅថាសាប៊ូខ្ជិលបាទនេះគឺជ្រះបាន90%ហើយបងប្អូនអឺសស្គូតាមដងនេះបាទបើសិនជាយើងដាក់ត្រាំតិចគឺបោកលឿនបាទ ចាល្អតាបងខ្ញុំត្រាំឲ្យសយឃើញថាវាចេញអាស្នាមប្រឡាក់នឹងអស់ បាទបងបានល្អបងល្អអត់អីទេបង បោកជះល្អហើយមិនតាន់អស់ទេបងតែប្រើបានពាក់កណ្ដាល ចាំមើលបើអស់អីខ្ញុំតាក់ទងទៅបងទៀត។